ពីអាការៈរបស់គោពីអាការៈទៅមានតែនេះខ្ញុំគិតចឹងដែរបាទសុខសប្បាយជាងមើលទៅហើយមកទៅញ៉ាំដល់ក្រោយមកបាយមកមិនដែរទៅញ៉ាំទៅវាឡើងហើយមកញ៉ាំដល់មកទៅណាំដល់ណាំមកដល់មកថ្ងៃហើយទៅមកគេដល់ឡើងមកកាន់មកណាអត់ទេមើលបាយណាលេងទៀតតែមិនស្មានមកបានណាំបានទៅរកបានណាចាំបាយជួយឆ្លាតសួរទីបានទេឲ្យទៅរកបានទៅបានបើយកវាទៅថ្លៃទៅស្អីវាដឹងតែយកយកតែចុះមើលពីណាគេអាជីកណាមកមកចាំថាមកចាំតាមឆ្នៃនេះយូរបើបានយូរមកវាទៅដាក់ទៅវាថាអូខេចាំចាំទៅបើអីចែកក្បាលឲ្យទៅដល់វាអូខេចាំបងមកណាមកវាឆាប់ណាស់យ៉ាមើលវីដេអូឆាប់ឆាប់ផងងាយកំតិចលើដាក់ទៀតអូខេគាត់ទៅចឹង